ជម្រាបសួរប្រិយមិត្តជាទីរាប់អាននៅពេលនេះខ្ញុំបាទសូមជូននៅអត្ថបទមួយដែលបានដាក់ចំណងជើងថាតើនេះជាមនុស្សឬក៏បិសាចបើលេងសត្វតៃស៊ីត្រីស្រស់ស្រស់បាទដួសពីចានដាក់ចូលក្នុងមាត់តំពាលេបបែបនេះមានវីដេអូបាទបរិសុទ្ធចម្លែកជនជាតិចិនម្នាក់បានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅលើអ៊ីនធឺណិតបន្ទាប់អំពីមានវីដេអូឃ្លីបហូបត្រីរស់ស្រស់ស្រស់និងបាទកូនកំពឹសរបស់គាត់ត្រូវបានបង្ហោះចែកចាយតាមរយៈវីដេអូឃ្លីបនេះគេជឿជាក់ថាត្រូវបានផុតឡើងនៅក្នុងប្រទេសចិនដែលបានបង្ហាញយ៉ាងច្បាស់អំពីសកម្មភាពរបស់បុរសក្បាលទំពេកបាទមិនត្រូវបានគេស្គាល់អត្តសញ្ញាណខាងលើនេះអង្គុយសម្លក់សម្លឹងកាន់ចានបាទកូនពោសមួយដែលនៅក្នុងមានក្នុងនោះមានសត្វតែកូនកំពឹសនិងកូនត្រីរស់បាទជាច្រើនដែលពោពេញទៅដោយក្នុងចានទឹកថ្លាឆ្វង់និងមានស្លឹកខ្ទឹមមួយដើមផងដែរគេឃើញថាបុរសខាងលើនេះបានដួសនៅកូនត្រីនិងកូនកំពឹសទាំងនោះដាក់ចូលទៅក្នុងមាត់តំពាលេបតំពាលេបបាទធ្វើឲ្យព្រឺធ្វើប្រងើយហាក់បីដូចជាមិនឆាបនិងមិនញញើតសូម្បីតែបន្តិចត្រង់ឈុតមួយក្នុងវីដេអូឃ្លីបបុរសចម្លែកខាងលើនេះបានងើបមុខឡើងបាទដាក់កាមេរ៉ាសម្ដែងអាការៈទឹកមុខបាទហាក់ពេញចិត្តនឹងមហូបដ៏ពិសេសនេះបាទដែលរូបគេកំពុងតែហូបរួចក៏បានអោនមុខបន្តនៅការហូបទៀតប្រៀបបីដូចជាហត់ទឹកសុបអញ្ចឹងបាទជាមួយគ្នានេះផងដែរអ្នកដែលលេងបណ្ដាញសង្គម Facebook ជាច្រើនក៏បានបង្ហាញនូវអារម្មណ៍ខ្ពើមរអើមនិងរីករាយទៅលើសកម្មភាពដែលបុរសខាងលើនេះបានធ្វើផងដែរចង់ដឹងសកម្មភាពនោះកាន់តែច្បាស់នោះសូមទស្សនានៅរូបភាពខាងក្រោមជាមួយគ្នាបាទដូចតទៅបាទបងខ្ញុំបាទសូមបញ្ចប់នៅអត្ថបទនេះតែប៉ុណ្ណេះសិនបាទបាទអត្ថបទជាបន្តទៀតនេះសូមប្រិមិត្តក្រឡេកមកនៅអាគារដ៏ស្រស់ស្អាតនៅលើពិភពលោកយ៉ាងនេះវិញម្ដងបាទអត្ថបទនេះផងដែរបានដាក់ចំណងជើងថាមកមើលអាគារដែលមានរាងទំនើបជាងគេបំផុតលើពិភពលោកបើសិនជាមាននរណាម្នាក់និយាយថាយើងកំពុងតែរស់នៅក្នុងភាពអនាគតពេលប្រកាសជាអ្នកខ្លះមិនជឿទេបាទតើមានរបស់ជាច្រើនតើជាស្រ័យតែមានរបស់ជាច្រើនដែលយើងធ្លាប់តែឃើញនៅក្នុងរឿងវិទ្យាល័យបាទរឿងវិទ្យាសាស្ត្រមាននៅខាងក្រៅដោយក្នុងចំណោមនោះគឺមានអាគារទំនើបមួយចំនួនទៀតមានទ្រង់ទ្រាយលក្ខណៈស្រដៀងទៅនឹងអាគារក្នុងរឿងវិទ្យាសាស្ត្រដែរខាងក្រោមបាទអាគារដែលមានរាងអាគារទំនើបបំផុតក្នុងពិភពលោកនោះគឺបាទ Central Embassy ទីក្រុងបាងកកអាគារនេះបាទមើលទៅដូចជាអណ្ដាតភ្លើងបាទពណ៌ប្រាក់អញ្ចឹងបាទទោះជាវាមានបាទសូមអធិស្ឋានបើទោះជាវាមានឈ្មោះថាស្ថានទូតកណ្ដាលពេតមែនក៏ប៉ុន្តែវាជាសន្តាគារនោះទេដែលខាងក្នុងនោះគឺមានទីផ្សារទំនើបផងដែរ
បាទមួយទៀតវិញគឺ Strata Tower គឺទីក្រុងឡុងបាទ Strata Tower ជាអគារស្នាក់នៅដែលមានកម្ពស់ដល់ទៅ14ម៉ែត្រអធិស្ឋានដល់ទៅ148ម៉ែត្រឯណោះវាមិនត្រឹមតែបាទមានសម្រស់ទាក់ទាញតែប៉ុណ្ណោះនោះទេនៅលើកំពូលនៃអគារថែមទាំងមានកង្ហារខ្យល់3កន្លែងទៀតផងបាទ Strata Tower គឺជាអគារមួយដែលក្នុងចំណោម2ប៉ុណ្ណោះនៅលើពិភពលោកដែលមានកង្ហារបែបនេះដែលមួយទៀតគឺបាទ Shanghai Tower បាទតួបីជាកង្ហារនោះបានត្រឹមតាក់ទាញយកថាមពល 1/10 នៃអវ័យដែលគេត្រូវការមែនគឺអគារនេះជាសញ្ញាបញ្ជាក់ថាយើងកំពុងតែរស់នៅក្នុងអនាគតពិតមែនបាទមួយទៀតគឺ Reflection at Bad Kipiel Bay នៅទីក្រុងសិង្ហបុរីខុសពីអគារធម្មតាធម្មតាដែលល្ងើបឡើងនៅលើបាទទៅលើត្រង់អគារនេះគឺមានរាងកោងបន្តិចហើយគឺមានដំបូលចោតមកក្រោមនៅលើដំបូលនោះគឺពោពេញទៅដោយដើមឈើហើយអគារទាំង3គូនេះគឺត្រូវបានតបជាប់ទៅដោយស្ពានរៀងខ្លួនបាទមួយទៀតគឺ The Interlace គឺទីក្រុងសិង្ហបុរីអគារដ៏ស្មុគស្មាញមួយនេះគឺមើលទៅដូចជាអគារធម្មតាធម្មតាដែលឡាត្រូវបានគេយកមកដាក់នៅលើគ្នាអញ្ចឹងឯងបាទបាទចំណែកអគារនេះវិញគឺមានឈ្មោះថា Galaxy បាទ Sower ជាស្រី Soho អគារនេះគឺមានសំណង់ដែលមានលក្ខណៈដូចជាទឹកហូរតភ្ជាប់គ្នាដែលធ្វើឲ្យមានបរិយាកាសស្រស់ស្រាយម្យ៉ាងដែលជាន់ក្រោមគឺជាកន្លែងសម្រាប់ជួលបាទហើយជាជាន់ខាងលើបន្តិចបាទជាន់ខាងលើបន្តិចហ្នឹងគឺជាការិយាល័យហើយនៅខាងបាទនៅខាងលើបំផុតគឺជាភោជនីយដ្ឋានបាទមួយទៀតគឺ Absolute World ទីក្រុង Toronto អគារដែលបានសាងសង់ឡើងដោយក្រុមហ៊ុនចិនមួយគឺជាអនាគតដែលមានរាងបត់បែនមិនធម្មតាមួយដែលមើលទៅមានលក្ខណៈដ៏ស្រស់ស្អាតបាទជាហេតុដែលគេដាក់ឈ្មោះថាហៅក្រៅឲ្យថាគឺ Marilyn's Not អធិស្ឋាន Monroe Tower បាទចំណែកអគារមួយនេះវិញគឺមានឈ្មោះថា Mahanakhon គឺជាទីក្រុងបាងកកដែរគឺជាអគារដែលខ្ពស់បំផុតនៅក្នុងប្រទេសថៃជាអគារនេះបាទអគារនេះគេបានហើយឆ្នៃឡើងឲ្យមានលក្ខណៈ press ram បាទជុំវិញវាដូចជាត្រូវបានសัตว์ពស់បាទសัตว์ពស់យក្សរឹបវាអញ្ចឹងហើយវាជាអាគារមួយដែលមើលទៅឆ្លកបញ្ចាំងពីអនាគតដល់ខ្មៅមួយសម្រាប់ពិភពលោកបាទអាគារខាងក្រោមនេះមួយទៀតវិញគឺមានឈ្មោះថា Gatower ទីក្រុង Osaka
អាគារដ៏តូចមួយនេះមើលទៅគឺគ្មានអ្វីប្លែកនោះទេក៏ប៉ុន្តែអាគារនេះគឺមានផ្លូវមួយចាក់ទម្លុះបាទចាក់ទម្លុះវាហើយទេសភាពរបៀបនេះយើងធ្លាប់តែបានឃើញនៅក្នុងរឿងវិទ្យាសាស្ត្រតែប៉ុណ្ណោះឯងបាទបាទគេមិនបានមានបំណងថាចង់ឆ្នៃអាគារនេះឲ្យคล้ายជាបែបនេះនោះទេនៅពេលដំបូងគ្មានផ្លូវដូចនេះនោះទេបាទម្ចាស់អាគារដំបូងមិនបានដឹងថាអាគេមានកម្រងធ្វើផ្លូវតលបាទតែការកសាងអាគារបានចាប់ផ្ដើមរួចទៅហើយនោះម្ចាស់អាគារក៏បានបដិសេធមិនព្រមវាយកំទេចអាគារនោះទេបាទបន្ទាប់ពីមានអាការចរចារួចមកគេក៏បានសម្រេចថានឹងធ្វើផ្លូវទម្លុះអាគារបាទនេះហើយបាទហើយជាន់ទី5ដល់ជាន់ទី7នៃអាគារត្រូវបានគេជួលឲ្យអ្នកធ្វើផ្លូវបាទជួលឲ្យអ្នកធ្វើផ្លូវនោះគេក៏បានសាងសង់របាំងដើម្បីការពារពីសំឡេងដែលកើតឡើងពីឡាននៅបាទនៅលើដងផ្លូវនោះផងដែរបាទបាទអត្ថបទរបស់ខ្ញុំបាទនេះសូមបញ្ចប់ទាំងស្រុងតែប៉ុណ្ណេះបាទសូមអរគុណដល់ប្រិមិត្តដែលខំចំណាយពេលវេលាតាមដានសម្ដាប់តាំងតែពីដើមរមណ្ឌលទីបញ្ចប់នេះបាទខ្ញុំបាទសូមអភ័យទោសរាល់ការអានទៅគឺមានការខុសឆ្គងដល់កន្លែងណានោះសូមប្រិមិត្តអភ័យទោសផងបាទសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននូវអត្ថបទនិងព័ត៌មានថ្មីជាបន្តទៀតបាទបាទខ្ញុំបាទសូមអរគុណនិងសូមគោរពជម្រាបលា